បាទស្វាគមន៍ជាថ្មីបងប្អូនទាំងអស់គ្នាមកកាន់ Channel អង្គរធូបបាទថ្ងៃនេះផងដែរដូចអ្វីដែលខ្ញុំកាន់សន្យាពីមុនអញ្ចឹងមានន័យថាតកតងទៅនឹងពីរបៀបនៃការ convert file tape ទៅកាន់ Google Earth KML ទៅកាន់ Tabfile បាទអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាដោយអត់អីយូរទេមក plate បាទអញ្ចឹងដំបូងឡើងគឺយើងត្រូវប្រើកម្មវិធី Global Mapper បាទនេះ Global Mapper សម្រាប់ធ្វើការ convert វាបាទអញ្ចឹងខ្ញុំធ្វើការ open Global Mapper តបមកទៀតខ្ញុំធ្វើការចុចលើ file ហើយខ្ញុំយកពាក្យថា byte convert reproject អូខេអញ្ចឹងខ្ញុំធ្វើការជ្រើសរើស file អញ្ចឹងគោលបំណងយើងមានន័យថាយើង convert file KML file Google Earth នឹងឲ្យទៅកាន់ map info ឬមួយក៏កាន់ Tabfile បាទអញ្ចឹងខ្ញុំធ្វើការជ្រើសរើសប្រភេទ file អញ្ចឹងខ្ញុំយក KML នេះ KML បាទអញ្ចឹងខ្ញុំធ្វើការយក file KML អញ្ចឹងយើង output វិញពីប្រភេទវាជា tab file ជា map info នេះ map info tab map អូខេអញ្ចឹងជ្រើសរើសអញ្ចឹងខ្ញុំចុច OK បន្តអូខេតោះមកខ្ញុំធ្វើការ add file ហ្នឹងអូខេខ្ញុំធ្វើការ add file ហ្នឹងខ្ញុំប្រើខ្ញុំធ្វើការយក road យកមក convert អូខេខ្ញុំធ្វើការយក road មក convert មកថាលមុនដំបូងអា road ហ្នឹងវាជាលក្ខណៈ KML ហ្នឹងហើយខ្ញុំធ្វើយកមកអូខេខ្ញុំធ្វើការយកផ្លូវនេះមួយ road sign នេះមួយអូខេជាងដំបូងវា KML ហ្នឹងហើយតែខ្ញុំចង់បានខ្ញុំចង់យកអាផ្លូវហ្នឹងខ្ញុំចង់យក road ខ្ញុំ open សិនណាខ្ញុំ open វាសិនហើយខ្ញុំបើកមើលថា file នោះវាបែបម៉េចអូខេផ្លូវហ្នឹងនេះផ្លូវនេះជា road ដែលខ្ញុំគូសហ្នឹងហើយអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការគូសផ្លូវក្នុង Google Earth ហ្នឹងយើងរបៀបនៃការគូសផ្លូវក្នុង Google Earth ហ្នឹងអូខេអញ្ចឹងនៅវីដេអូក្រោយទៀតខ្ញុំនឹងធ្វើវីដេអូហ្នឹងបង្រៀនពីរបៀបនៃការគូសផ្លូវនៃការប្រើប្រាស់នៅក្នុង Google Earth ហ្នឹងបាទអញ្ចឹងនេះអូខេនេះជាផ្លូវដែលខ្ញុំគូសអូខេនេះជាផ្លូវដែលខ្ញុំគូសនេះផ្លូវដែលខ្ញុំគូសអញ្ចឹងខ្ញុំចង់បាន file tape យកទៅប្រើប្រាស់អញ្ចឹងខ្ញុំធ្វើការ convert file ហ្នឹងខ្ញុំធ្វើការ convert file ហ្នឹងហើយខ្ញុំជ្រើសរើសយកអានេះមុនអញ្ចឹង WGS 4084អូខេខ្ញុំចុច OK អូខេតទៅខ្ញុំចូល folder មួយណាអូខេអញ្ចឹងខ្ញុំបានហើយ file នេះអូខេនេះជា file ហ្នឹងអញ្ចឹងខ្ញុំធ្វើការ open វាដែលខ្ញុំ open វាជាមួយ Google Earth ខ្ញុំ open វាជាមួយ Google Earth map info បាទខ្ញុំ open វាជាមួយ map info ហើយខ្ញុំចង់
បានវាយកទៅប្រើណាហ្នឹងហើយដែលខ្ញុំចង់បានវាយកទៅប្រើក្នុង map info អូខេនេះជាផ្លូវមិញហ្នឹងអូខេគេទ្រង់ទ្រីដូចតែគ្នាទេអត់មានបាត់អីទេគឺមានប្រមាណគឺមកទាំងអស់អូខេទៀងទាត់មើលអូខេអញ្ចឹងអស់ហើយគឺថ្ងៃនេះគឺបង្ហាញពីរបៀបនៃការ convert file KML ទៅកាន់ Tabfile info អូខេអញ្ចឹងវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការគូសផ្លូវក្នុង Google Earth នេះរបៀបការគូសផ្លូវក្នុង Google Earth នេះហ្នឹងហើយខ្ញុំនឹងបង្រៀនពីរបៀបការគូសផ្លូវក្នុង Google Earth អូខេចឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នានិងសូមជួយ like ហើយនិង subscribe channel ផងដើម្បីទទួលបាននៅវីដេអូថ្មីៗ tutorial ទាក់ទងទៅនឹងការបង្រៀនផ្សេងៗនិងអ្វីៗដែលមាននៅក្នុងអង្គរ Tube បាទសូមអរគុណច្រើន